បាទគ្រប់ជម្រាបសួរបងប្អូននេះខ្ញុំបានមកដល់នេះទឹកនេះបាទទឹកដែលហូរមិនចេះរីស្ងួតបងប្អូននេះទឹកកន្លែងនេះណានេះលើកទី1ខ្ញុំបានឃើញលើកទៅឃើញគេផុសគេផ្សាយណាបាទនេះបងប្អូនទឹកចេញល្អបងប្អូននៅកន្លែងសសនោះកន្លែងសនោះនៅកន្លែងសផលផលណាបាទហ្នឹងហើយ តែសសផលផលហ្នឹងឯងទឹកចេញបាទនេះរីងចេះស្ងួតបងប្អូនបាទ ទឹកខេត្តកពត រីងចេះស្ងួតបងប្អូននេះអស្ចារ្យណាស់បងប្អូន ใส่ไปពោះ ខ្ញុំក៏អន្ទប់មកឃើញដែរបាទនេះបងប្អូនខៀវស្ងាត់ល្អណាស់បាទបងប្អូនវាខ្ញុំបាទតែឃើញវាផុសវាផ្សាយណានេះបងប្អូនមើលចុះខៀវល្អណាស់ទឹកនេះខ្ញុំក៏មិនដែលបានឃើញដែរបងប្អូននេះលើកទី1ដែរបាទនេះស្រស់បំព្រងស្អាតខៀវស្ងាត់ក្នុងព្រៃដល់អត់កំបាំងមួយ ដែលយើងគ្រប់គ្នាអ្នកខ្លះក៏បានឃើញអ្នកខ្លះក៏មិនបានឃើញនេះបងប្អូននេះទឹកចាញ់ណានេះនេះអាកន្លែងផលសសហ្នឹងបងប្អូន តុំប៉ុន នេះ ហើយចិត្តពេទ្យកៅ នេះកន្លែងផលសសហ្នឹងនេះហ្នឹងបងប្អូននេះទឹកចាញ់នេះកន្លែងផលសសហ្នឹងហ្នឹងហើយទឹកស័ក្តិសិទ្ធិភ្នំកលែនលើភ្នំកលែនបាទចាញ់អត់ចេះរីងស្ងួតហ្មងប៉ុណ្ណឹងមកក្លុកហ្នឹងណា អត់ហូរទៅកាន់បន្លាយនោះអូនោះបាទនេះផលល្អមែនទេមកផលក៏គ្រុមកបាទផលមកផលក៏គ្រុគ្រុល្អបាទនេះតាតាមកប្រមូលប្រសង់បាទក្នុងព្រៃនេះបាទដើមមធ្យមហ្នឹងទឹកហូរមកថ្លាឆ្វេងមកថ្លាឡងស្រស់បំប្រងកន្លែងស័ក្តិសិទ្ធិបារមីក្នុងប្រកែបាទនេះនេះស្ងប់ស្ងាត់ឈឹងល្អនេះទឹកហូរប្រពន្ធទឹកហូរនេះហូរមកនេះបាទនេះ ទឹកហូបនេះនៅថ្លាឆ្វេងទេណាបងប្អូននេះយើងត្រង់នេះក៏បានដែរបាទនេះជៀកទឹកនេះជៀកស្រាប់ហ្មងយើងត្រង់អានេះក៏បានដែរហឹមពីដើមមិញផឹកតែទឹកកលងគោមិញបងប្អូនហឹមទឹករំទឹកមកទឹកថ្លាល្អមែនទេបាទហឹមហូរទៅកាន់បន្លាយកានោះបាទហូរទៅកាន់បន្លាយណាហូរមកប៉ុណ្ណោះមកណាបងប្អូន ហូរមកសែកទៅណានេះធ្លាក់មកទៅណាមកហូរមកកាន់ទៅជ្រោះនោះដែរបានគុំស្បៃហូរមកកាន់ខ្លាំងនេះហូរទៅកន្លែងនេះហៅថាលឹងមកពន់ហ្នឹងបងប៉ុនលឹងមិនមែនប៉ុនលើសមកពន់ទេបងច្រើនណាស់យូនីព្រះវិស្ណុអីក៏នៅក្នុងទឹកស្ទឹងទាំងអស់អឺណាអូនគ្រប់អឺទៅបាទ សពបែបយ៉ាងមកបាទទឹកហ្នឹងហូបនៅមកកាត់តាមនេះមកធ្លាក់នេះក្បិចបានឃើញមកស្តាប់ទៅជំរាបលាបងប្អូនបាទបាទអរគុណណាស់បងប្អូនបាទ។